ឲ្យឲ្យរៀបវិញខ្ញុំប្រហែលជាឈប់គ្រប់ត្រូលរៀប អញប្រាប់ឯងច្បាស់បើឯងឈប់គ្រប់ត្រូលរៀលឯងឈប់ធ្វើការពីថ្ងៃមកពីថ្ងៃទៅពួកឯងលលាយរូបអញប្រាប់ស្អីថ្ងៃ ចាញ់យប់មិញហ្នឹង អាយ៉ាស្អីថ្ងៃទៅ ចាញ់រៀបមកត្រូវចាញ់ម៉ាសេលោក អើវាមិន ខ្ញុំដូចជាមិនអស់ចិត្ត ហើយចុះឯងមិនអស់ចិត្តឯងគិតថាពូនឹង ទៀតចាញ់ហើយចាញ់ទៀតវាធ្វើឲ្យ touching my heart ខ្ញុំខ្លាំងមែនទេ ឯងជឿចាប់ទេ ជួយចាប់ហ៎មើលទៅប្រហែលទៅវិញ មានន័យថាម៉េចទៅមុខវិញ ទៅមុខវិញរួច អើទៅមុខវិញមានន័យថាម៉េច ចង់តែពូឲ្យឲ្យរៀបវិញខ្ញុំប្រហែលជាឈប់គ្រប់ត្រូលរៀប ដូចមកអាថោកទៀបនេះអូគ្រាន់តែគ្រាន់គ្រាន់តែគ្រាន់តែរៀលចាញ់បាសេ2មួយបាន3ពេជ្រ3ពេជ្រឯងឈប់គ្រប់ត្រូលរៀល វា ឯងធ្វើចឹងកើតទេ again and again មកខ្ញុំ អញប្រាប់ឯងច្បាស់បើឯងឈប់គ្រប់ត្រូលរៀលឯងឈប់ធ្វើការពីថ្ងៃមកពីថ្ងៃទៅពួកឯងលលាយរូបអញប្រាប់អាណាក្រោយឯងគិតអី ខ្ញុំទៅមុខលេងរួចមែនខ្ញុំពិបាកធ្វើចិត្ត អ្វីដែលជំរុញចិត្តឯងឈប់គ្រប់ត្រូលរៀលអ្វីស្អីគេស្អីគេ វាតែងតែចាញ់ទៅលើបាសេឡូណា ចុះឯងគិតថាពូនឹងវាវាវាខ្ទេចខ្ទាំឯងគិតថាពូនឹងទទួលទទួលនៅការឈឺចាប់ហ្នឹងឯងគិតថាពូនឹងទ្រាំបានទេការប្រមាថអ្នកងាយណាមកផែនដីឯងស្មានថាពូនឹងរងនៅសម្ពាធផ្លូវចិត្តរហូតដល់ថ្នាក់ពូចង់គិតខ្លីថ្ងៃមិញចុះឯងប៉ុណ្្នឹងឯងទុំសើចាញ់លើកហ្នឹងក៏យើងមិនប្រកាសថាលើកក្រោយយើងឈ្នះដែរឯងត្រូវចាំបើប៉ុណ្្នឹងឯងបោះបង់ឯងអត់មានការតស៊ូផងយើងនៅសល់មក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 ប្រកួតមកសង្គ្រាមទៀតខែ5មកឡង បាទតែខ្ញុំខ្ញុំខ្លាចតែម្ដងទៀតហ្នឹងខ្ញុំផ្លូវចិត្តខ្ញុំគឺខ្ទេចខ្ទាំខ្លាំងហ្មងតែខ្ញុំរងថ្ងៃនេះគឺចង់លក្ខណៈ depression ម្ដងម្ដងហើយនៅពេលដែលឃើញលទ្ធផលគេផុសមករាល់ថ្ងៃ new feed load TikTok ក៏ឃើញ Facebook ក៏ឃើញ Instagram អស់ទៅឃើញទៀតគេឌឺយើងដល់ថ្នាក់ហ្នឹងខ្ញុំអារម្មណ៍របស់ខ្ញុំគឺពិបាកទទួលយកខ្លាំងមែនតើតែតែចាញ់ហើយចាញ់ទៀតចាញ់ហើយចាញ់ទៀតជាពិសេសនៅក្នុងអាពាហ៍ពិពាហ៍សំខាន់សំខាន់ហ្នឹងហ្មង អានេះ ខ្ញុំសុកចិត្តទៅគ្រប់គ្រងក្លុបផ្សេងមែនយូរទៅវា អានេះ យើងខ្ញុំខឹកតិចតិច អានេះបានវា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 លេងអញមកក្បាត់ចុងក្រោយនេះមើលឯងឲ្យគ្នាឯងអស់មើលអាណាទៀតអាណាទៀតឈប់គ្រប់ត្រូលរៀលទៀតឯងឲ្យអស់មកឲ្យចូលមក ទេមិនកំដល់ទេនៅនៅនៅ ណាប់ខ្ញុំតែ ឲ្យយកឲ្យវាមិនដែរ លេងរួច នៅគ្រប់ត្រពូ ឥឡូវពូឲ្យឯងនិយាយនៅក្នុងថ្ងៃហ្នឹងហ្មង បាទ ឯងនៅជាមួយពូឬក៏ឯងចង់ផ្លាស់ប្ដូរក្រុមរៀលម៉ាឌ្រីត អត់ទេនៅមួយពូ អើ នៅគ្រប់ត្រ អើ វីអាហាឡាម៉ាឌ្រីត ថ្ងៃនេះពូសម្រេចចិត្តថ្ងៃចុងក្រោយហ្មងអាណាខ្លះនៅអាណាខ្លះទៅឲ្យវាច្បាស់ហ្មងបើអាឡុងបើឯងសម្រេចចិត្តថាទៅហើយយ៉ាងប្រាប់ថ្ងៃនេះឯងជាមួយនឹងពូគឺ game over បាទវាល្មមហីដោយពាក្យចាស់លោកពោលថាមានសុខរោមសុខមានទុក្ខរត់ចោលគ្នានេះអាអាឡុងអាអាឡុងគ្រីសពូបាច់បាច់ថែរក្សាឯងណាពូបីបងថ្នមមកអង្គអើគ្រប់សពសារពើដល់ពេលគាត់តែបរាជ័យមកមកមកប្រកួតវារត់ចោលអាភ្លើមកមែនសំឡេងម៉ូតូ មកពូ ហើយវាឲ្យចូលមកអស់មកហើយទាំងអាថាគេទាំងអស់មកទាំងហើយអស់មក ហើយអើថា ជួយមកអានេះវាវាវាចង់ឲ្យឲ្យឲ្យពូគៀតបៃដូងហ្មងអាអាគ្រី បាទ វាយកអាវរីមកទីមកបោះឲ្យពូវាថាវាឈប់គ្រប់ត្រូលហ្នឹងអាឡុង ចង់បាត់មិនទេខ្ញុំមាន fan តែមកយប់នេះចឹង អូយ គ្រាន់តែចាញ់ប្រមាណប្រកួតវាថាវាឈប់គ្រប់ត្រូលវាទទួលយកអត់បាន មានរឿងអ្វីដែរ ហើយចុះពូឡើងប្រហែលឆ្នាំហើយ បងធាន មកអាថា បាទបងធាន បានសួរឲ្យក្រោយពីបរាជ័យយប់មិនឲ្យនៅទៀតឬក៏ឬឬក៏ឈប់ នៅមានតា ឥឡូវអាឡុងវាថាវាឈប់គ្រប់ត្រូលហើយឲ្យដល់ឲ្យពូវិញឲ្យអញវិញ បើចឹងមកមួយមួយខ្ញុំ អើ ឥឡូវយើង ឯងឲ្យច្បាស់អញប្រាប់ឯងពីរនាក់ហ្នឹង ខ្ញុំពីរនាក់ អើ ច្បាស់ ឯងឲ្យច្បាស់ អត់ control រៀលទេពួកខ្ញុំ អាដៃក្មួយក្មួយចាំមកវាច្បាស់ណានេះអាឡុងគ្រីសហើយនឹងអាចំណុនអានេះថ្ងៃនេះវាប្រកាសសង្គ្រាមជាមួយពូផ្លូវការហ្មង យ៉ាមែនតើ យប់មិញឲ្យបានមើលបានមួយពូទៅទេ បាន អារៀបត្រីឆាច់មែនទេ ចាញ់ ប្រហែលប្រហែល 3 2 3 2 បាទ អារម្មណ៍យ៉ាងម៉េច អារម្មណ៍ក្តុកក្តួល និយាយលុយ អារម្មណ៍ក្តុកក្តួល ឈឺអត់ ឈឺចិត្ត ឥឡូវអាអាអាចរុនបាននិយាយវាអានេះអានេះនឹងវាប៉ាសេហើយអានេះនឹងវាខ្មាំងហើយ បាទ អាឡុងឥឡូវវាវាឲ្យអាយពូវិញចុះឯងឯងនៅគ្រប់ត្រូលជាមួយពូដដែលឬក៏ឯងចង់ទៅមកឡុងទៅមកចំណុន នៅមួយពូដែរអត់ដូរចិត្តទេ ឯងយកអីមកនិយាយ យើបីដងមកនិយាយ បែរយកឲ្យចេះចេះ ដល់មុត ជួយ ជួយពណ៌នេះពណ៌នេះលេងអញតើពណ៌នេះពណ៌នេះលេងតើអាយើងឈឺចាប់មកជុំឲ្យលទ្ធផលយើងចាញ់នៅសង្គ្រាមមួយនេះគឺយើងចាញ់ឯងសំខាន់អាអាតបយើងនេះវារត់ចោលជួទៀតអាចំណុចនេះអានេះវាខ្មាំងយូរទៅអានេះវាវាវាប្រកាសតាំងពីនៅធីមចាស់ហ្នឹងពីមុនមានអាស័យអត់មានអាម៉ងឥឡូវអាឡុងគ្រីនេះវាវាអានេះវាប្រកាសជាចំហហ្មងចុះបើវាប្រគល់ឲ្យម៉ាឌ្រីតឲ្យពូហើយវាមានអីទៀតវាមានអីទៀតឥឡូវនៅក្នុង live នេះចាប់ពីថ្ងៃនេះតទៅអាឡុងគ្រីសហើយមិនមែនជាអ្នកគ្រប់គ្រងរៀលម៉ាឌ្រីតចាប់ពីពេលនេះតទៅណា បាទ អឺ ជប់ហើយ អើទៅចុះទៅចុះហើយទៅចុះហើយឯងចាំសំដីពូហ៎ឯងនឹងអាចំណុចនេះអឺវត្តរងចាំហើយប្រាប់គង់ក៏បាននៅវត្តឆាប់ឆាប់ហើយអីគេណែលទ្ធផលប៉ុណ្ណឹងឯងក៏និយាយដែរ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 មិនអញប្រាប់ហើយកូនប្រុសសងសឹក10ឆ្នាំក៏អត់ទាន់ហូបពេលដែរ ហើយខែ5ទៀត តាក្រូចនិយាយស្រួលមកខ្ញុំតិចតាក្រូចណាខ្ញុំគោរពក្នុងនាមជាចាស់ជាទុំណាអញ្ចឹងតាក្រូចនិយាយកុំប៉ះពាល់ផ្លូវចិត្តខ្ញុំព្រោះពេលនេះខ្ញុំកំពុងតែ sensitive អញ្ចឹងតាក្រូចនិយាយឲ្យមានការយល់ដឹងក្នុងនាមជាពូនិងក្មួយណាខ្ញុំនៅតែ respect តាក្រូចអញ្ចឹងប៉ុន្តែកុំប៉ះពាល់ផ្លូវអារម្មណ៍ខ្ញុំអាចនឹងប្រតិកម្មនឹងឆ្លើយតបភ្លាមៗបានព្រោះនេះគឺជាវេទិការបស់ខ្ញុំណាខ្ញុំឲ្យតាក្រូចនិយាយចាំតាក្រូចនិយាយតោះហេតុអី បាទ អាអត់ទេអានេះវាហ៊ានមកឡងពូសួរឲ្យទីមើល បាទ ឯងអាងអាណានៅកន្លែងហ្នឹង អត់អាងណាទេតែផ្លូវចិត្តខ្ញុំសំខាន់ពិតជាសំខាន់ខ្លាំង សំខាន់ដល់ថ្នាក់ឯងហ៊ានបោះអាវរីម៉ាឌ្រីតឲ្យពូឲ្យរត់ចោលពូ3ឆ្នាំឯណា បាទ 3ឆ្នាំឯណាដែលគ្រប់ត្រូលរៀលម៉ាឌ្រីតដៃនៅជាមួយពូដល់ពេលឯងមកមកមកឈប់គ្រប់ត្រូលទាំងតឹងទៅអញ្ចឹងឯងដល់ពេលអញ្ចឹងពូវាពិបាកទទួលយកនិយាយមែនតើវាលឿនពេក ខ្ញុំ វាលឿនពេក ខ្ញុំទ្រាំអត់បាននឹងទម្រង់លេងឆ្នៃ ឯងទ្រាំអត់បានប៉ុន្តែពូវាអត់បានត្រៀមខ្លួនទុកមុនណាឯងមក surprise ពូនៅក្នុង live show ហ្នឹងណានៅក្នុងទូរទស្សន៍ជីងចក់ហ្នឹងណា មិនពូនិស័យយើងអស់ធំហ្នឹងយើងមានចែក អើចែកចុះចែកចុះឯងចែកចុះឯងចែកចុះ អី ហឹមចែកចុះ ខ្ញុំខ្ញុំ ឯងចែកចុះអញឯងចែកចុះថ្ងៃនេះឲ្យវាច្បាស់លាស់ហ្មងសត្រូវនឹងមិត្តគឺបែងចែកនៅពេលដែលយើងបរាជ័យត្រូវចាំថារាល់ពេលដែលយើងបរាជ័យអ្នកណាដែលនៅជិតខ្លួនយើងអ្នកណាដែលនៅក្បែរយើងនឹងហើយគឺជាមិត្តពិតប្រាកដអាថោកទៀបណាដែលយើងកំពុងតែមានទុករត់ចោលយើងអាហ្នឹងហើយគឺជាខ្មាំង